cây địch mình pro nên à, đừng đi về sớm cả បាកាសូហ្គាស៊ីមានជាស្ករ 100% ដែលអ្នកជំនាញចំណោមអែមក៏អាចផ្ទុយកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអលោកជាប្អូនបង្កើតរបស់គាត់អញ្ចឹងលោកគាត់ទៅដឹងហើយថាចរិតរបស់គេបែបម៉េចនោះចរិតរបស់គេអញ្ចឹងអាចខ្ញុំនៅជាមួយគេយ៉ាងម៉េចនាងនឹងជាមួយងារខ្ញុំពេកហើយណាមានសាហាវណាបងឌីបងមើលចាស់បើធៀបនឹងបងប្រុសរបស់លោកលោកមិនស្មើនឹងបងប្រុសរបស់លោកផងគឺចាញ់គ្នាឆ្ងាយដាច់ណាស័កសមហើយដែលនាងសំចិត្តប្រាប់ខ្ញុំថាដណ្ដើមលោកដូចជាដណ្ដើមយកសម្រាប់អញ្ចឹងហេនេះជឿនឹងសម្រាប់នាងចោលហើយបងដនឈប់អាចុងໄរអាបងចុងໄរចង់ធ្វើនួយឡេបងដនជួយឯងជួយឯងបងណាហេមកសុខចិត្តចាញ់ទេប៉ាម៉ាក់គិតទៅមើលតើវាជួយធោះសម្រាប់ខ្ញុំទេតែអានេះវាជាបងខ្ញុំហើយវាធ្វើចិត្តជាមួយខ្ញុំនោះតែជូរីហើយនៅវ៉ាន់ឌីគ្រាន់តែរាប់អានគ្នាជាមិត្តភក្តិតែប៉ុណ្ណោះជាមិត្តភក្តិគួរឲ្យអស់សំណើចណាស់លោកប៉ាខ្ញុំបានឃើញពីអ្នកពួកគេចាប់ដៃគ្នាដល់បន្ទាប់ភ្នែកគឺខ្ញុំបានឃើញច្បាស់ទៀតផងមកដឹងទេថាឌីនេះវាសាហាវចឹងណានោះហើយមកក៏មិនដឹងទេថាការដែលវាបែកគ្នាពីភីរ៉ានោះគឺវាជាអ្នកធ្វើឲ្យភីរ៉ាដាច់ចេញតែប៉ុណ្ណោះហើយចុះពេលនេះវាយ៉ាងម៉េចទៅហើយអាកូនពេលនេះពេលនេះគេអានេះមានមតិរំសំសាខ្ញុំណាប៉ាអញឆាប់ប្រាប់ប៉ាមកមើលវ៉ាន់ឌីគេតាមសំចិត្តពីអញអត់ទេគឺជូរីប៉ាអបមាថាម៉ាក់ជឿថាវ៉ាន់ឌីធ្វើបែបនេះមែនតើសម្រាប់កូនវិញតើមានបញ្ហាធ្វើអីបាក់កូនកូនតែបបងគេចោលដដែលនឹងមែនគេជូរីគ្មានតម្លៃឲ្យខ្ញុំស្ដាយទេម៉ាក់តែអ្វីដែលសំខាន់នោះគឺខ្ញុំមិនអាចឲ្យនរណាមកបំផាក់មកខ្ញុំបានទេប៉ាជឿថាវ៉ាន់ឌីគេមិនអាចធ្វើអញ្ចឹងកើតទេបានកាន់ជឿទៅវាទេអញ្ចឹងហើយបានជាខ្ញុំធ្វើឲ្យបានជោគជ័យហ៎គឺមកពីប៉ាលំអៀងគឺមកពីប៉ាលំអៀងនឹងឯងធ្វើដូចជាខ្ញុំនេះមិនមែនជាកូនរបស់ប៉ាអញ្ចឹងបាត់មាត់ឯងភ្លាមទៅបាត់មាត់ឯងភ្លាមទៅមកកូនអញ្ចឹងដែរកាន់ជឿប៉ាជិងកូនខ្ញុំជឿចិត្តណាហេបណ្ឌុនបើឯងទៅកុំមកវិញអាសោះនេះកុំត្រឡប់មកវិញអាសោះបងបងបងមិនអីទេអីអូនអូនសុំទោសជំនួសកូនផងណាបងបងមិនអីទេបងមិនអីទេThank you.
ក្មួយប្រុសពូមានកាយមែនទេតើលោកស្រីម៉ៃដាវីក៏នៅអត់ខ្ញុំដឹងទេចេះឆ្កែទេចេះឆ្កែទេចេះទេចេញភ្លាមទេទេឡូតើអញនៅក្នុងហាងមែននេះបាទអូនសំឡាញ់គឺបងចាប់អូននៅក្នុងហាងនឹងយូរហើយបាត់មាត់ដល់ក៏ខ្វាក់របស់ឯងទៅក៏មកហៅយើងថាអូនសំឡាញ់យើសោះប្រយ័ត្នជើងប៉ឹងឯងចូលគុកនេះបាទបានបើអញ្ចឹងបញ្ញាប់ជុំមកជួបខ្ញុំមកព្រោះខ្ញុំមិនចង់ចំណាយពេលរង់ចាំយូរទេចុះច្បាស់ហើយថាអត់មានអ្នកណាគេសង្ស័យឯងខ្ញុំនៅរត់កង់3តើអ្នកណាគេសង្ស័យទៅគ្មានអ្នកណាគេតាមដានទេចូលមកបានហើយអេពិតជាស្អាតមែនសំជីននារីរបស់ខ្ញុំពិតមែនតែបើជាម៉ាម៉ាលើខ្ញុំទៅវិញគួរស្ដាយណាស់មាត់មាត់នរករបស់ឯងតែឯងចង់បានអីហោះអើគឺខ្ញុំមិនចង់បានអ្វីនោះទេគ្រាន់តែខ្ញុំនឹកស្ដាយរូបរាងតែប៉ុណ្ណោះទេណាអូសំអញ្ជើញគាត់ចុះទេអើមិនចាំបាច់ធ្វើអឹមអ៊ីនអ្វីនោះទេព្រោះតែអញអាក្រក់ជាងសត្វទៅទៀតក៏មិនមិនណាក៏ថោកទៀតនោះយ៉ាងណាក៏យើងធ្លាប់មានកូនជាមួយគ្នាដែរអូនសំឡាញ់ទោះជាខ្ញុំថោកទៀតក៏ដោយក៏ខ្ញុំអាចបង្កើតកូនឲ្យនាងបានដែរអញនាងដឹងអត់នាងធ្វើឲ្យកសុំដែរនាងពិតជាមានភាពតាក់ទីមែនតែនប៉ុន្តែនាងគួរតែបានដឹងហើយថាភាពបរិសុទ្ធរបស់នាងគឺបានប្រគល់ឲ្យខ្ញុំជាលើកទី1ហើយខ្ញុំនេះគឺជាបរិសុទ្ធទី1ហើយដែលបានខ្លួនប្រាណនាងនោះបាត់មករបស់ឯងភ្លាមទេឯងមានសារជាតិជាសត្វដ៏សាហាវខ្វះការអប់រំបើឯងងងល់ខ្ញុំនឹងដឹងឯងថារំលោភខ្ញុំជាមិនខានចង់ប្តឹងហ៎អើជួយមិនបានទេនេះគឺជាចរិតខ្ញុំទៅហើយណាគ្រប់យ៉ាងរបស់នាងត្រូវខ្ញុំយកបានហើយនាងក៏បានជួយចិញ្ចឹមកូនប្រុសរបស់ខ្ញុំថែមទៀតនាងគិតទៅមើលយើងមិនបានកូនប្រាប់បាត់ទៅហើយទេជើងមិននឹកស្មានថាឯងនឹងមិនចោះចរិតថោកទាបរបស់ឯងសោះកុំខ្លាំងដៃពេកណាខ្ញុំមិនភ័យទេតែបើនាងមិនទុកផ្លែខ្ញុំដាក់ទីនោះប្រយ័ត្នខ្ញុំធ្វើនឹងខូចកិត្តិយសណាគិតមើលទៅ
នាងជាប្រធានក្រុមហ៊ុននៅស្រុកខ្មែរហើយក៏ជានារីដ៏ស្អាតម្នាក់ថែមទៀតតាមរយៈកាលឡើងទៅហើយការរកស៊ីរបស់ប្តីនេះនោះវានឹងខ្លាយទៅជាយ៉ាងណាដែរទៅនាងគិតទៅមើលធ្វើទេបើលោកចង់ឲ្យកូនប្រុសរបស់លោកបាត់បង់គ្រប់យ៉ាងសប្តាហ៍ថ្ងៃកូនប្រុសរបស់លោកគឺជាប្រធានក្រុមហ៊ុននោះបើលោកចង់បំផ្លាញកូនខ្លួនឯងនោះក៏ធ្វើទេអញ្ចឹងមានន័យថាកូនយើងនៅរស់ទេបានអញ្ចឹងបណ្ដោះគឺជាកូនរបស់យើងមែនទេលោកកុំគិតអីសោះណាថាលោកនឹងបានអ្វីទៅក្រៃពីដៃទៅទេកូនរបស់លោកអាចនឹងបាត់បង់អ្វីគ្រប់យ៉ាងដោយសារតែលោកបើលោកចង់ឲ្យកូនរបស់លោកបានល្អឈប់មករំខានគ្រួសាររបស់ខ្ញុំទៀតទេចេញទៅកាន់តែឆ្ងាយគឺកាន់តែល្អតាមមកសាញ់ប៉ាអត់ហេតុអីក៏កូនសួរមកអញ្ចឹងចុះមកអបសងមិនក៏មិនហាជប៉ុននោះមកដើរលេងទេ